តើខ្ញុំជាមនុស្សអាក្រក់ឬទេដែលចាក់ចេញពីការដើរលេងជុំគ្រួសារមិត្តប្រុសរបស់ខ្ញុំមកផ្ទះវិញមុនដោយសារតែម៉ាក់របស់គេហៅឈ្មោះខ្ញុំច្រឡំជាមួយសង្សារចាស់រហូតខ្ញុំភេទស្រីអាយុ24ឆ្នាំបានសេពគប់ជាមួយមិត្តប្រុសរបស់ខ្ញុំអាយុ27ឆ្នាំជិត1ឆ្នាំហើយគាត់ជាមនុស្សល្អផ្អែមល្ហែមហើយនឹងគោរពខ្ញុំដូច្នេះហើយពេលដែលគាត់អញ្ជើញខ្ញុំឲ្យចូលរួមការដើរលេងជាមួយនឹងគ្រួសាររបស់គាត់ខ្ញុំក៏យល់ព្រមបញ្ហាគឺម៉ាក់របស់គេតាំងពីវិនាទីដំបូងខ្ញុំទៅដល់ភ្លាមគាត់ចាប់ផ្ដើមហៅខ្ញុំថា Sophie ជាឈ្មោះរបស់សង្សារចាស់សង្សារខ្ញុំលើកទី1ខ្ញុំមិនប្រកាន់ទេក៏ធ្វើធម្មតាគិតតែគាត់អាចច្រឡំមែនប៉ុន្តែនៅតែកាត់ឡើងម្ដងហើយម្ដងទៀតដូចជាពេលដែលញ៉ាំអាហារពេលល្ងាចជុំគ្នាឬក៏ពេលថតរូបជុំគ្នាហើយនឹងពេលគាត់ហុច sunscreen ឲ្យខ្ញុំហើយនិយាយថានេះ Sophie ខ្ញុំបានរំលឹកគាត់ម្ដងជាពីរដងគាត់កាសាយហើយនិយាយថាអូដឹងហើយថាគាត់ចង់និយាយថាម៉េចប៉ុន្តែគាត់មិនដែលព្យាយាមបញ្ឈប់វាទេមិត្តប្រុសរបស់ខ្ញុំក៏បានឮដែរប៉ុន្តែធ្វើដូចជាមិនសូវចាប់អារម្មណ៍គេគ្រាន់តែនិយាយថាម៉ាក់គាត់ awkward តែចឹងឯងរហូតដល់ថ្ងៃទី3ខ្ញុំក៏អស់អារម្មណ៍មែនទែនហើយខ្ញុំមានអារម្មណ៍ថាខ្លួនឯងមិនសមនឹងនៅកន្លែងនឹងទេមានអារម្មណ៍ថាមិនកក់ក្ដៅគេអត់ស្វាគមន៍ទេណាខ្ញុំក៏បានកក់រថភ្លើងត្រឡប់មកផ្ទះវិញមុនហើយបានទៅសេសបុតទុកបន្តិចបន្តួចថាខ្ញុំអត់សូវសនុកចិត្តមិត្តប្រុសរបស់ខ្ញុំបាន message មកខ្ញុំថាខ្ញុំ overreacted ថាម៉ាក់របស់គេមានបញ្ហារឿងការចងចាំទាំងដែលខ្ញុំមិនដែលដឹងហើយក៏មិនដែលមានអ្នកណានិយាយរឿងនឹងពីមុនមកសោះបងស្រីមិត្តប្រុសរបស់ខ្ញុំក៏បាន message មកខ្ញុំដូចគ្នាថាខ្ញុំធ្វើឲ្យវិសមការរបស់ពួកគេនឹងទៅជាចម្លែក like weird for everyone ដូច្នេះតើខ្ញុំជាមនុស្សអាក្រក់ឬទេអូខេ top comment បើគាត់មានបញ្ហាការចងចាំមែនវាគួរតែមានបញ្ហាតាក់ទងនឹងរឿងផ្សេងទៀតមិនមែនគ្រាន់តែឈ្មោះរបស់អ្នកមួយនឹងទេហើយមិត្តប្រុសរបស់អ្នកក៏គួរតែបានប្រាប់អ្នកមុនដែរតែនេះវាដូចជារបៀបគាត់ធ្វើឲ្យអ្នកឃើញដោយប្រយោលថាគាត់ជាអ្នកណានៅក្នុងគ្រួសារប៉ុន្តែបើទោះជាមិនមែនដូច្នោះឃើញច្បាស់ណាស់ថាអ្នកបានអន់ចិត្តច្រើនដងហើយតែជំនួសឲ្យការជួយកាន់ជើងអ្នកមិត្តប្រុសរបស់អ្នកបែរជាបន្ទោសអ្នកទៅវិញហើយមិនខ្វល់ពីអារម្មណ៍របស់អ្នកអញ្ចឹងធ្វើការសម្រេចចិត្តរឿងបន្ទាប់ឲ្យហើយទៅអូខេអ្នកនរគ្នាការគិតរបស់ខ្ញុំខ្ញុំគិតថាអូខេ first of all OP គាត់មិនជាមនុស្សអាក្រក់ទេគាត់អន់ចិត្តនឹងត្រូវហើយគាត់បើជាខ្ញុំក៏ខ្ញុំមានអារម្មណ៍ចឹងដែរទី2បើជាខ្ញុំឯណាខ្ញុំអន់ចិត្តជាមួយមិត្តប្រុសនឹងជាងម៉ាក់របស់គេទៀតពួកអីអូខេ let's say ថាម៉ាក់គេអត់ពេញចិត្តយើងចុះអញ្ចឹងគាត់អានឹងរឿងគាត់ឯងរឿងរបស់មនុស្សចាយតែយើងនេះមិត្តប្រុសខ្លួនឯងហេតុអីបានអត់មានជួយសម្រួលបន្ទុកជួយនិយាយលើកទឹកចិត្តជួយសម្រួលកលៈទេសៈហ្នឹងហេតុអីបានទៅធ្វើមិនសូវខ្វល់ហើយទៅបន្ទោសគ្នាថែមអត់ត្រូវទេខ្ញុំគិតថាអ្នកដែលជាបញ្ហាហ្មងគឺ your boyfriend ហ្នឹងហ្មងម្នាក់ប្រុសហ្នឹងហ្មងអូអី clearly គេអត់សូវបានយកចិត្តទុកដាក់មកយើងមែនទេគេអត់សូវ prioritize feeling របស់យើងណាអាហ្នឹងគឺសំខាន់ណាបើសិនជាគេអត់យល់ចិត្តយើងគេអត់ខ្វល់ពីអាសេចក្តីសុខផ្លូវចិត្តយើង for me is a no ខ្ញុំអត់អាចរស់នៅមួយមនុស្សចឹងបានទេត្រូវនឹងគ្រួសារគេអញ្ចឹងទៀតក៏បាយបើខ្ញុំគឺបាយហើយអស់និស័យតំណឹងហើយតែខ្ញុំអត់ច្បាស់ថាអ្នកនរគ្នាគិតមិនណាអញ្ចឹងបើមានការគិតបែបណាចាំជួយ comment ខាងក្រោមនឹងផងយើងជួបគ្នា episode ក្រោយទៀតបាយ